ពិតជាមិនធម្មតាសៃយ៉នរតនៈកំពុងផ្ទុះការសរសើរពីស្នាដៃកាបូបរចនាឡើងដកស្រង់ចេញពីប្រាសាទបាយ័នប៉ុន្មានថ្ងៃនេះមហាជនបានឃើញហើយនៅកាបូបរចនាឡើងពិសេសប្លែកភ្នែកពីកូនខ្មែរវ័យក្មេងមួយរូបអាចច្នៃប្រឌិតកាបូបបុរាណលាយឡំទំនើបឬហៅកាត់ថាសហសម័យដកស្រង់ចេញពីប្រាសាទបាយ័នយ៉ាងអស្ចារ្យជូនតារាចម្រៀងស្រីអ្នកនាងទេពបុព្រឹកដែលមានតម្លៃមិនអាចកាត់ថ្លៃបានអ្នកបង្កើតកាបូបនេះឡើងមានឈ្មោះថាសៃយ៉នរតនៈជានិស្សិតមួយរូបកំពុងសិក្សាផ្នែក Fashion Design ដោយកាបូបនេះមានឈ្មោះថា Bayon Future Bag កាបូបនេះរចនាឡើងដកស្រង់ចេញពីប្រាសាទបាយ័នដែលជាសំណង់ស្ថាបត្យកម្មដ៏អស្ចារ្យប្រកបដោយក្បូរក្បាច់រចនាយ៉ាងពិសេសទាក់ទងទៅនឹងព្រះពុទ្ធសាសនាក្នុងប្រទេសកម្ពុជាប្រាសាទបាយ័នត្រូវបានកសាងឡើងនៅចុងសតវត្សទី12ឬដើមសតវត្សទី13កសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះកសាងសម្រាប់ឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាមហាយានមានទីតាំងស្ថិតនៅខេត្តសៀមរាបគួរបញ្ជាក់ដែរថាប្អូនប្រុសសៃយ៉នរតនៈក្មេងទេតែមានគំនិតច្នៃប្រឌិតខ្ពស់ខ្លាំងមែនទែននៅកាបូបមួយនេះមានភ្លើងទៅតាមពណ៌លយខ្លាំងតែម្ដងរចនាឡើងទាក់ទងទៅនឹងវប្បធម៌អរិយធម៌ក្នុងការលើកកម្ពស់និងផ្សព្វផ្សាយកម្ពុជាទៅកាន់ពិភពលោកតាមបែបសម័យទំនើប